បាទជំរាបសួរបងប្អូនបងប្អូនថ្ងៃនេះខ្ញុំសូមណែនាំរថយន្តម៉ាកព្រុសបងប្អូននេះគឺជាប្រភេទព្រុស Plug-in បងប្អូនគឺប្រភេទ Plug-in ហើយ Full Option ទៀតបងប្អូនកុច3កាងបាញ់ទឹកមានស្លាយកុងទ័រហើយគឺជាប្រភេទឡានថ្មីបងប្អូនឡានមូលអត់បុកអត់បាក់ទេបងប្អូនអត់កាត់តអត់ស្ងោបដោពណ៌ធានាជូនទាំងអស់ហើយនេះគឺជាប្រភេទឡានកាលីដែរបងប្អូនជាប្រភេទចែកចងថ្មីហើយនេះគឺប្រភេទ full option 013បងប្អូន013ហើយបងប្អូនមកអញ្ជើញមើលចែកចងអស់គ្នាបងប្អូនឡានកាលីចែកចង7ពណ៌គឺសិតថ្មីថ្មីតែម្ដងបងប្អូនសូមអញ្ជើញមើលគឺ7ពណ៌សំណុំស៊ីន original វាបាទថ្មីបងថ្មីមែនតើបងប្អូនមានចំណាប់អារម្មណ៍អាចជើញមកឃ្លាំង Air 169យើងខ្ញុំបាននៅផ្លូវ2004បងប្អូនប្រភេទ Plug-in នេះបងប្អូនអាចយកទៅប្រើនោះគឺវាស៊ីសាំងតិចមែនតើស៊ីសាំងតិចហើយយើងសាក់វាជីកបានប្រហែលជា20ទៅ30គីឡូចន្លោះហ្នឹង20ទៅ30គីឡូនេះគឺជាជំនាញគុជវាការបាញ់ទឹកមានពិលមកចប់ហើយយ៉ាងវាបងវា16 original បង16ថ្មីបងប្អូនជាប្រភេទឡានថ្មីមែនតើហើយប្រភេទទឹកឆ្នាំវាវិញគឺស្រីនប្រហែលជា 98% យើងបាញ់ជួសតិចតួចឯកាងមុខក្រោយហើយជួសចុងផ្ពាល់មកបន្តិចហើយចុងតិកមកបន្តិចបងប្អូនហើយចាំខ្ញុំប្រាប់ព័ត៌មានអត់ថានទីកន្លែងបាញ់ហ្នឹងហើយបងប្អូនជើញទិញឡានខាងខ្ញុំខ្ញុំប្រាប់ព័ត៌មានអស់ហើយមិនបាច់ភ័យទេថាឡានស្ងោពីក្រហមមកសអីខ្ញុំទៅនិយាយជូនបាទបងប្អូនជើញមើលគ្រឿងក្នុងរបស់អ្នកនេះគឺមាន JBL ពុកហ្វូល JBL ពុកស្បែកឡាននេះគឺពុកស្បែកស្រីនហ្មងយើងមានបានដេអីគ្រប់បីតែមួយខ្លាចគឺថ្មីមែនតើហ្មងថ្មីរលោងមែនតើហើយក៏អីចុចអរគុណមាន option វាច្រើននេះគឺ slide counter នេះហើយយើងអាចខលនិយាយគ្នាបានឡើងភ្លើងឡើងចុះអីបានមកចប់ហើយពុកកម្ដៅទៀតពុកកម្ដៅហើយគឺក្នុងវាថ្មីអូនថ្មីមែនតើនេះគឺស្បែក stream បាយឡើងទុនសបាយស៊ីមវិញទុនវើយសបាយវាមកស្អែកស៊ីមពិបាករកណាស់ភាគច្រើនមកលហើយខ្លះអីខ្លះដេអស់ហើយដេឡើងវិញណាតែនេះស៊ីមនៅថ្មីហ្មងនៅកាឡាខូចហ្មងអូខេកាឡាខូចស៊ីមមកវាស្អាតណាស់ឡាននេះខាងយើងខ្ញុំតលាឡានមូអត់បកអត់កាត់តឆ្នាំរពណ៌ជូន 100% តាមបងប្អូនជើញមើលបាទបងប្អូនបាទថ្មីថ្មីសំណុំពោះវាហ្មងអត់មានបាក់ពណ៌អីទេហើយប្រភេទឡានព្រុសខាងខ្ញុំតលាខ្មុំ original ទាំងអស់អត់មានខ្មុំតៃវ៉ាន់អីទេគឺខ្មុំស៊ីនរបស់ស៊ីម៉ាំងខ្មុំស៊ីន
នេះគឺជាប្រភេទកាមេរ៉ា stream របស់វាបងប្អូន stream original ខាងក្រោយនៅ stream នៅតាមផ្លាក់ផ្លាក់ implode ទេអត់ល្បេះល្បោចអីខ្លាំងទេអឺ iPhone ជាបងប្អូនទៀតបងប្អូនអាចសាកត្រឹម1ម៉ោង10នាទីអីពេញទេបងប្អូនយើងសាកជាមួយភ្លើងផ្ទះយើងណាភ្លើង220វ៉ុលពេលយើងកំពុងសាកវាលោតសញ្ញានេះពេលវាបាត់អាហ្នឹងគឺប៉ណ្ណេះទៅវាពេញហើយតែសូមជាបងប្អូនណាសាកគឺអត់មានបញ្ឆេះឡានសាកទេណាគឺប្រឡត់ឡានសាកយើងអត់អាចបញ្ឆេះឡានសាកបានទេឆ្នាំ 97% ដបូលក៏ original ណាអត់មានបាញ់ឆ្នាំទេដបូលទេនេះសូមបញ្ជាក់បងប្អូនតិចការដាក់ទូមកវាចងខ្សែវាឆ្កឹតកន្លែងតិចអញ្ចឹងយើងបាញ់កន្លែងហ្នឹងតិចជួសទៅហ្នឹងហើយនឹងមកកន្លែងទៀតដល់ពីរកន្លែងហ្នឹងទៅក្រៅហ្នឹងអត់មានបាញ់ឆ្នាំទេហើយដាក់ទូមកហ្នឹងគឺវាឆ្កឹតកន្លែងតិចយើងបាញ់ជួសបាញ់ជួសទៅវាយហ្នឹងឯងជួសតិចទេអានេះគឺស៊ីមយើងជួសជួសតិចអានេះលើនេះស៊ីមទាំងអស់គឺកពិតកន្លែងហ្នឹងណាតែប៉ុណ្ណឹងឯងប៉ិនប្រហែលជាប៉ិនមេដៃឯងរបកឆ្នាំអញ្ចឹងប្រភេទឡាននេះខ្ញុំបានរៀបរាប់ប្រាប់អស់ហើយបងប្អូនអញ្ចឹងបងប្អូនកុំបារម្ភប្រាប់ចំគោលដៅឯងនៅតែសម្រាប់ចិត្តមកចរចាឯងថារឿងតម្លៃខុសឬត្រូវអាហ្នឹងសំខាន់ចរចាជាក់ស្ដែងបាទហើយពេលនេះក៏សូមអរគុណដែរអរគុណច្រើនសុខសบายហេងហេងឆ្នាំថ្មី